តែមក ហើយនឹងបានទៅច្រើនណាអាពីយើងភ្លើងក៏យើងត្រូវការកែកន្លែងហ្នឹងដែរ បើក តោះ ចឹងយើង power on មក យើងចុច F2 ដើម្បីចូលទៅកែ4 មែនទេ? បាទ អញ្ចឹងយើងចុច F2 មកចូលកែ4 អញ្ចឹងកន្លែងកែ4តំណឹង បើយើងស្ដាប់តាមរយៈ CD room សូមយក CD room ឡើងលើ បើស្ដាប់តាមរយៈ flash សូមរងមើលតាមមួយណា flash យើងយកវាឡើងលើទៅ តោះណា។ អញ្ចឹងឥឡូវដោយសារនៅក្នុងនេះយើងបានកែរូបម្ដងហើយ ប៉ុន្តែបើយើងចង់កែប្រែទៀត ចង់ឆេងវាឡើងលើចុចក្រោម យើងចុចសញ្ញាបូកឬសញ្ញាដក មែនទេ? កែប្រែព័ត៌មានអស់ហ្នឹង។ ឧទាហរណ៍ អញ្ចឹងយើងអាចចុចមកចែកដល់ទីរួមនៅក្រោម អញ្ចឹងតែយើងធ្វើមិនបានវាឡើងលើ គឺទី1 ត្រូវ select លើអាហ្នឹងសិន select លើអាហ្នឹងហើយសូមចុចសញ្ញាបូក វានឹងឡើងលើហើយ តោះនេះ។ បន្ទាប់យើងកែប្រែបានឡើងលើហើយ សូមតា save ចុច S ហ្មង S10។ អញ្ចឹងរាល់ការកែប្រែទាំងអស់ សូមមើលទៅលើ BIOS ហ្នឹង តើ save ចុច S ហ្មង កែប្រែស្អីគេហ្នឹង គឺចុចស្អីគេផ្សេងគេទៅណា អត់ទេ មើលទៅលើវា។ អញ្ចឹងចាប់ផ្ដើមបួតចេញពី D ហើយ អញ្ចឹងចាប់ផ្ដើមចូលប្លុកហ្មងណា។ បើយើងធ្វើផ្លាកបូត គឺយើងយកកែផ្លាកបូតឡើងលើ។ សំខាន់យើងចង់ស្ដាប់ Windows តាមរយៈស្អីគេ បើតាមផ្លាស់យើងផ្លាស់ខាងលើ បាទ ក្នុង network យើងយក network ខាងលើដែរ network គឺនៅដូចជានៅជួររៀងវែងគេទីក្នុងទី3 ហ្មងទៅមើលម្ដងទៀតសិន។ ចុះពីវាមាន set up វាអត់ប៉ះពាល់ដល់នេះ បើយើងរានបើកចិត្តធ្វើមិន slow ដែរ បើកតោះ។ អញ្ចឹងកន្លែងនេះគឺរឿង keyboard មក រើស keyboard United States មក ហើយចុច next ចូល យើងរើសថា Windows យើង install 64 bit ឬក៏32 bit។ បើ32លើយក សំដៅយកលើ បើ64យកក្រោម ចុច next។ យើងរៀនទ្រឹស្ដីមិញចាំទេ? បាទ 32 bit ស្មើនឹង x 86 ណា។ អញ្ចឹងបាទ អត់អីណា។ អញ្ចឹងយើងមើលហាត់អី ហាត់នេះដោយសារហាត់នេះថ្មី វាអត់មាន partition ទេ យើងចុចលើកន្លែងនេះ ចុចវាថា new។ អញ្ចឹង drive C ចង់បានប្រហែល G ណា ឧទាហរណ៍ចង់បាន 100G 100G យើងវាយថែមនឹងទៅតាមនោះណា បើ G ស្មើប្រហែល 1024 ចុះដល់ 100G តែ02។ ប៉ុន្តែដោយសារ Windows 7 ពេលយើងស្ដាប់មក វាតែងតែ create partition មួយទៀតឲ្យយើង គឺ system reserve ចិត្តទំហំប៉ុន្មាន ទំហំ100មេ។ អញ្ចឹងបើយើងចង់មក 100G ពេញហ្មង គឺយើងត្រូវបូកថែម100មេទៀត មែនទេ? អញ្ចឹងកន្លែងកតុយ400មេនេះ យើងថែមដាក់ថា500 មែនទេ? បាទ ចេះ apply ហ្នឹងហើយ។ អញ្ចឹងពេលយើងចែកមកនេះ ឃើញ100ត្រឹមហើយ បូកណា100ទៀត អត់ទៅ បូក100មេទៀត គឺវាចូលគ្នាមកស្មើទេ។ អញ្ចឹងអា person នេះយើងចង់ create សម្រាប់ដាក់ data យើងចុចវា new ហើយ apply ទៅ ប៉ុន្តែក្នុងនោះយើងចង់ create person មួយទៀត យើងបបាយទៀតទៅ តើ person បន្ទាប់យើងចង់បានប៉ុន្មាន G ឧទាហរណ៍ 500G យើងយក 500G គុណនឹង1024ទៀតទៅ តោះនេះ។ ឥឡូវខ្ញុំអត់ទេ ខ្ញុំដាក់ប្រហែលយកហ្មងទៅគ្រប់នៅ បាទ ឥឡូវប្រហែលប៉ុណ្ណាណា 50G សោះ អញ្ចឹងក៏ប៉ុណ្ណឹងក៏ប៉ុណ្ណាណា គ្រាន់តែជាឧទាហរណ៍ទេ បាទ។ អញ្ចឹងយើងបាន partition ដែលសម្រាប់ store ឯកសារពី partition នេះទី3និងទី4 ហើយបន្តទៀតយើងត្រូវមក select លើ partition 100G វិញ ហើយចុច next តោះនេះ។ បាទ ទី select លើនេះ select លើអាហ្នឹងអត់អីទេ ស្ដាប់ចូល ក៏ប៉ុន្តែអាហ្នឹងពេល hard disk ថ្មីអត់ជាបញ្ហាទេ ប៉ុន្តែពេល hard disk អាចាស់របស់យើងដែលមានឯកសារ select លើអាហ្នឹងគឺអស់ឯកសារណា ម៉េចអត់ទេ នៅក្នុងនេះគឺ primary ហើយ គ្នាទៅខ្ញុំ primary អត់មានលុយ បើយើងចង់ logical នៅក្នុង Windows create មកកន្លែង partition ទី3នេះ partition លេខរៀងទី4នេះ វានឹងត logical ឬក៏មុនដំបូង load extend มันក្នុងនោះមាន logical ច្រើន តែដល់ពេល យើងកំពុងស្រាប់ Windows អញ្ចឹងវា automatic គឺ primary អញ្ចឹងបង្កើតក្នុងនោះបានតែ4 partition ទេ primary ទៀតបង្កើតមួយទៀតក៏វាអត់ឲ្យបង្កើតដែរឥឡូវឧទាហរណ៍មើលយើង delete ចោលវិញដើម្បីឆ្លើយជាមួយយើងមិញយើងចង់បាន partition ទៀតទេអញ្ចឹង primary បានតែចំនួន4ទេក្នុងមួយហានេះឥឡូវយើងចង់បាន primary ចង់3មួយទៀតឧទាហរណ៍ថាយើងយក500ទៀតចុះអានេះមួយទៀតវាដាក់មិនចឹងចង់ create partition មួយទៀតអត់ទេបានអត់អត់ឲ្យទេឃើញទេនេះវាដាក់ណា Windows ដែលយើង install លើ space ហ្នឹងគឺអាច select បានតែ primary ចំនួនតែ4ទេវាគ្រប់ maximum វាហើយគ្រប់ចំនួន partition ហើយអត់អាច create បានទៀតទេអញ្ចឹងបើចូលដល់ Windows បានអាច create partition ជាលក្ខណៈ extend នឹងបានច្រើនតោះនេះតែបើយើងបង្កើត primary 4ហើយទៅដល់ Windows បង្កើតមួយទៀតគឺឡើងទៅជា prime ឡើងទៅដៃទៅវិញហើយនឹងវិលមុខទៀតចឹងឥឡូវខ្ញុំ create តែ4ទេណាខ្ញុំ delete វាចូលគ្នាវិញហើយវាតែ4ទេណាបាទអញ្ចឹងហើយសូមអ្វីដែលសំខាន់យើង select លើរបស់យើងវិញទៅ drive របស់យើងនេះតោះនេះហើយចេញ select អញ្ចឹងការ install Windows អត់មានលំបាកទេតែប៉ុណ្្នឹងហើយបន្ទាប់មកទៀតវាប្រសេសខ្លួនឯងអូតូបន្តិចរហូតមកអត់បាយសុំយើងមានផ្លាស់មកចានេះអាកន្លែងនេះពេលយើងប្រសេស copy file ហើយវិញគឺវា restart ហើយចឹងអត់អីទេប៉ុន្តែពេល restart មកចេញ press នេះគឺសូមមេតាកុំ press កុំប៉ះ key ណាមួយប៉ះ key ណាមួយចេញច្បាស់ចូលដល់យើង delete partition ឲ្យយើង create partition ថ្មីទៀតហើយអញ្ចឹងមួយថ្ងៃមកងាយមួយឆ្នាំនោះគឺដល់តែប៉ុណ្ណឹងឯងអញ្ចឹងសូមមេតាកុំ press នេះ key តន់ទេតែបើយើងស្ដាប់តាមរយៈផ្លាស់តែយើងផ្លាស់លើម៉ាស៊ីនពិតយើងណាអញ្ចឹងពេលដែល restart ប៉ុណ្ណឹងភ្លាមអ្នកនរគ្នាអាចដកផ្លាស់បោះចោលទុនសម្រាប់ក៏បានដែរលាងត្រូវការពេលហ្នឹងណាលាងត្រូវការអាចដកបោះចោលបានតន់ទេបាទអញ្ចឹងអានេះអត់អីទេវាដំណើរតាមការផ្សាយវាដំណើររហូតដល់ពេលឲ្យវាយកុំព្យូទ័រវាយវិញយើងក៏វាយតាមទៀតទៅណាអត់លំបាកចឹងចាំអត់ណាកុំឲ្យ record យើងវាដាច់ទៅមិនដាច់សង្វាក់មិនឡែចាំឡែនេះតែមិនអីអ្នកវាសូមមេតាបើគេអ្នកចាស់ហើយគេមិនទេមិនជាអ្នកអត់ចាស់ខ្ញុំនៅយកដល់ផ្ទះសូមមេតាព្យាយាមគឺចង់បានសូមព្យាយាមធ្វើផងណាអីឧបករណ៍ធ្វើដើម្បីខ្ញុំចុះបើតែធ្វើទៅមិនចេះខ្ញុំទេគឺចេះតែអត់គ្នាទេចឹងឧបករណ៍ធ្វើដើម្បីខ្ញុំពេលហ្នឹងគឺពេលណាចង់រៀនឡើយ copy ស្អីគេចុះបានធ្វើទៅដើម្បីដើម្បីគាត់យើងធ្វើដើម្បីគាត់ម្ដងទៅយកណែពីព្រោះពេលអីពេលដែល default កន្លែង first start មកដំបូងគឺឆែកលើផ្លាស់មាន Windows ចូលទៅទៀតអញ្ចឹងដល់ពេលយើងធ្វើលើម៉ាស៊ីនពិតឬក៏ទៅឯណាក៏ដោយពេលយើងធ្វើតាមផ្លាស់4សូមមេត្តាពេលដែល restart ម្ដងដកផ្លាស់បោះចោលទៅខ្ញុំនិយាយវិញម្ដងដែរមែនទេអញ្ចឹងដកផ្លាស់បោះចោលទៅណាបាទបោះចោលទុកសម្រាមទៅព្រោះយើងជុំត្រូវគេហើយអត់បោះយើងទុកក្នុងកប៉ាល់បានហើយណាប៉ុន្តែធ្វើឲ្យដកផ្លាស់ចេញពីម៉ាស៊ីនយើងបាទត្រកដកបងដកវាចូលកន្លែង format ចូលកន្លែង delete ម្ដងទៀតពីព្រោះ check first មកឃើញផ្លាស់ជិះឃើញផ្លាស់វា4តាមផ្លាស់ទៀតហើយចឹងឲ្យយើង format ទៀត restart copy បាយហើយ check ផ្លាស់លើផ្លាស់មានមួយកន្លែងមួយ format ចូលទៀតមួយថ្ងៃនៅនឹងមួយឆ្នាំនៅនឹងតែបើសិនតាមរយៈនេះសូមមេត្តាកុំប្រែនេះគីកន្លែងនេះហាមប្រែទុកឲ្យវាដាក់ទៅក្នុងវាទៅប្រែនេះគីតែលើកទី1បានហើយលើកទី2លើកទី3 any key ហាមប៉ះពាល់stream អត់មានស៊ូប្រែ any key ទេយើងការស្លាប់ទៅ Windows ហ្នឹងហើយមិនអាឡៃពេលយើងនេះគឺឲ្យយើងសួរយកទៅតាមពីតាមទៅ FreeDOS តែមុន software មាន software មួយអត់ FreeDOS យើងអានេះតទៅ free command line directory ជាមួយនឹង OS របស់នោះហ្នឹងចានឹងអាចទៅមួយប្រភេទហាត់តិចទៀតនៅកន្លែងនេះយើងវាយឈ្មោះ PC អឺមើលចាំមើលសុំនោះមើលវាយឈ្មោះ user អញ្ចឹង user ដែលយើង set up ម៉ាស៊ីនហ្នឹងតែយើងចង់ដាក់ឈ្មោះអីគេជាធម្មតាដាក់ឈ្មោះរបស់ម្ចាស់ម៉ាស៊ីនមែនទេម៉ាស៊ីនឈ្មោះអីគេដាក់ឈ្មោះម្ចាស់ម៉ាស៊ីនឥឡូវយើងឧទាហរណ៍ម្ចាស់ម៉ាស៊ីនយើងគឺ student enter ទៅអញ្ចឹងកន្លែងនេះ password របស់ user ដែលយើង create អញ្ចឹងអ្នកគ្នាអាចដាក់ហើយក៏បានឬក៏មិនចង់ដាក់ក៏បានដែរចាអាស្រ័យលើយើងអញ្ចឹងយើងអាចចុច next ហ្មងបើយើងមិនចង់ដាក់តោះណាអញ្ចឹងកន្លែងនេះអ្នកទាំងគ្នាអាចយក ask me later ទៅហ្នឹងតកតមួយនឹងការបន្ថែមហ្នឹងអាចមកពីកម្មវិធីចិញ្ចឹមមេរោគឬក៏តកតជាមួយនឹងការ auto update ហ្នឹងអញ្ចឹងចាំយកពេលក្រោយយកណា ask me later ទៅអឺនេះដល់តកតជាមួយ network យើងអាចយក public network ទៅវានៅក្នុង local របស់យើងទីចាប់ដល់ទៅការហើយអត់ពិបាកទេវាដល់ខ្លួនឯងទាំងអស់ពិបាកតែម្យ៉ាងគត់អត់សំដៅប្រយ័ត្នបើយើងពិបាកគេទៅមាន3ទី1ត្រូវធ្វើផ្លាស់4មួយទៀតត្រូវចេះកែ4មួយទៀតគឺត្រូវចេះ delete និងប្រមាណ40បត់ចេះគឺបាត់ឯកសារ3ហ្នឹងយើងស្វែងយល់3ហ្នឹងច្បាស់ទៅអាផ្សេងផ្សេងអត់ពិបាកស៊ីផុយមកស៊ីផុយមកចឹងប៉ុណ្ណឹងយើងបានវីដេអូមួយប្រើប្រាស់តែអត់មានកម្មវិធីអត់មាន driver អត់ចឹងយើងអាច copy software នេះទៅយកទៅរៀនធ្វើនៅផ្ទះ copy software ត្រូវ copy image video ផង copy ទៅ software នេះ copy ទៅ software អីគេអឺ VMware លេងចៃដន្យអីអត់បាន copy image video ទៅរៀនស្ដាប់លើស្អីអញ្ចឹងកម្មវិធី VMware support ហ្នឹងហើយអញ្ចឹងយើងយកទៅរៀនស្ដាប់ Windows XP រៀនអីផងទៅណានៅមានប្រើអញ្ចឹងអត់ត VMware យកទៅដល់អញ្ចឹងកន្លែងនេះខ្ញុំ stop record ណា។